ស្ដាយអ្វីស្ដាយម្លេះទេស្ដាយអ្វីស្ដាយម្លេះស្ដាយគុណវិសេសស្ដាយចេះលោកលៃស្ដាយទាំងគុណិតស្ដាយចិត្តប្របីស្ដាយពាក្យសំដីធ្លាប់លួងបំពេស្ដាយអើយសែនស្ដាយស្ដាយចិត្តស្ដាយកាយស្ដាយអ្វីម្លេះទេស្ដាយជាតិជាស្រីឥតមានទំនេរស្ដាយដៃទាំងខ្វេធ្លាប់ថ្នមថែកូនស្ដាយគ្មានអ្វីផ្ទឹមស្ដាយភ័ក្រញញឹមឥឡូវបាត់សូន្យស្ដាយដៃថ្នមស្និទ្ធផ្ដិតទឹកភ្នែកកូនជីវិតស្រពោនក្បិតកូនអស់ម៉ែស្ដាយអើយសែនស្ដាយកូនរស់ឥតម្ដាយឥតអ្នកថ្នមថែពេលកូនមានភ័យមុំៃនឹកម៉ែបើម្ដាយនៅក្បែរម៉ែជួយដោះស្រាយស្ដាយជាប់ជានិច្ចស្ដាយឥតបីភ្លេចពាក្យពេចន៍ទាំងឡាយម្ដាយផ្ដាំឲ្យកូនថែប្អូនជួសម្ដាយទោះនៅចិត្តឆ្ងាយម្ដាយឲ្យរក្សាឲ្យថែគេឈ្មោះបើជីវិតរស់ជួយដោះបញ្ហាកុំស្លាប់ស្មារតីមុនថ្ងៃមរណាត្រូវប្រើបញ្ញាស្ដារត្រកូលយើងរស់ក្នុងសង្គមអ្នកតូចអ្នកធំកូនកុំនាំភ្លើងឃើញខុសជ្រងោកុំចូលកាន់ជើងក្រែងរៀលដល់យើងស្លាប់ហើយខុស